សូមស្វាគមន៍មកកាន់ Channel G Learning and Sharing ទាំងអស់គ្នាក្នុងថ្ងៃនេះដែលខ្ញុំបាទមានមេរៀនមួយដើម្បីចែករំលែកដល់អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកឃ្លា2ដើម្បីបង្ហាញគឺទី1 in the end versus at the end អញ្ចឹងឃ្លាទាំងពីរនេះអ្នកទាំងអស់គ្នាក៏ធ្លាប់បានឃើញក៏ធ្លាប់បានប្រើដែរប៉ុន្តែអត់ដឹងពីភាពខុសប្លែកនេះរវាងឃ្លាទាំងពីរហ្នឹងទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីភាពខុសប្លែកគ្នារវាងពាក្យទាំងពីរហ្នឹងឃ្លាទាំងពីរហ្នឹង in the end ហើយនិង at the end ថាតើវាខុសប្លែកគ្នាដូចម្ដេចអញ្ចឹងតើយើងចូលដល់មេរៀនរបស់យើងដំបូងខ្ញុំសូមលើកយក at the end at the end of something at the time when something ends អញ្ចឹងអ្នកទាំងអស់គ្នាត្រូវចំណាំនៅពីក្រោយ at the end ត្រូវតែផ្លាស់ជាមួយនឹង of something អញ្ចឹងត្រូវតែមានកន្សោមពាក្យវាមកបែបហ្នឹងជាចង្កោមមកវាអញ្ចឹងយើង at the end គឺត្រូវតែ at the end of something អញ្ចឹងមានន័យថា at the time ពេលណាដែលអ្វីមួយបញ្ចប់នៃជាភាសាខ្មែររបស់យើងនិយាយស្មើគឺចង់បញ្ចប់នៃអ្វីមួយអញ្ចឹងណាអញ្ចឹងយើងមើលតទៅទៀត at the end of the month ចុងខែយើងនិយាយឲ្យងាយយល់មានន័យថាចុងខែយើងមិនចាំបាច់ប្រើថាចុងនៃខែទេអញ្ចឹងយើងប្រើថាចុងខែមកមួយទៀត at the end of January ចុងខែមករាអញ្ចឹងមក at the end of the course ចុងនៃវគ្គ at the end of the match ចុងបញ្ចប់នៃការប្រកួត at the end of the concert ចុងបញ្ចប់នៃ concert យើងអាចចំណាំ clear ទាំងអស់នេះបានយើងអាច at the end of the month at the end of January at the end of the course at the end of the match at the end of the concert អញ្ចឹងអ្នកទាំងអស់គ្នាអាចចំណាំបែបហ្នឹងអញ្ចឹងនៅពីក្រោយ at the end ត្រូវតែមាន of something នៅពីក្រោយវាជានិច្ចអញ្ចឹងត្រូវតែ at the end គឺ at the end of something អញ្ចឹងយើងមើលឧទាហរណ៍ទាំងអស់គ្នា example I'm going away at the end of January ខ្ញុំនឹងទៅឆ្ងាយនៅចុងខែមករាអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ at the end of January អញ្ចឹងនៅពីក្រោយ end គឺ of something of January ហ្នឹង at the end of sorry at the end of January អញ្ចឹងគឺយើងប្រើបែបហ្នឹងឧទាហរណ៍ទី2 at the end of the concert there was great applause នៅចុងបញ្ចប់នៃ concert មានការទះដៃអបអរសាទរជាច្រើន at the end of the concert គឺយើងប្រើបែបហ្នឹងអញ្ចឹងមួយទៀតយើងអាច note បានអញ្ចឹងបើសិនជាវានៅខាងចុងនៃប្រយោគគឺយើងមិនចាំបាច់ comma ទេដោយឧទាហរណ៍ទី1អញ្ចឹងយើងមិនចាំបាច់ comma ទេប៉ុន្តែនៅពេលដែលយើងប្រើនៅពីមុខ sentence អីគឺយើងត្រូវប្រើ comma ផ្ដាច់វាអញ្ចឹងនេះឧទាហរណ៍ទី2នេះអញ្ចឹង at the end of the concert comma there was great applause ឧទាហរណ៍ទី3 all the players shook hands at the end of the match អញ្ចឹងកីឡាករទាំងអស់បានចាប់ដៃគ្នានៅចុងបញ្ចប់នៃការប្រកួត at the end of the match អញ្ចឹងវានៅចុងបញ្ចប់បែបនេះគឺយើងមិនចាំបាច់ comma ទេឧទាហរណ៍ទី4 the teacher set some homework at the end of the lesson គ្រូបានដាក់កិច្ចការផ្ទះមួយចំនួននៅចុងបញ្ចប់នៃមេរៀនអញ្ចឹងគឺ at the end of the
the of at the end of the lesson អញ្ចឹងយើងអាចលើក at the end ដាក់នៅពីមុខប្រយោគក៏បានដែរប៉ុន្តែយើងត្រូវប្រើខាំ comma ប៉ុន្តែបើសិនជាវានៅខាងចុងប្រយោគគឺយើងមិនចាំបាច់ប្រើ comma ទេគឺយើងប្រើធម្មតាអញ្ចឹងយើងអាចនិយាយថា at the end of the lesson the teacher set some homework គឺអត្ថន័យដូចគ្នាទេអត់ខុសទេគឺយើងចង់ដាក់ពីមុខក៏បានដាក់ពីក្រោយប្រយោគក៏បានដែរឧទាហរណ៍មួយទៀត I'm going on holiday at the end of the week ខ្ញុំនឹងទៅវិស្សមការនៅឯចុងសប្តាហ៍នេះអញ្ចឹង at the end of the week ខ្ញុំនឹងទៅវិស្សមការនៅចុងសប្តាហ៍អញ្ចឹងក្នុងចំណុចនេះតើតើជាមួយនឹង at the end អញ្ចឹងអ្នកទាំងអស់គ្នាត្រូវចំណាំថា at the end គឺ at the end of something អញ្ចឹងនៅពីក្រោយ of គឺត្រូវ plus ជាមួយនឹង noun គឺយើងប្រើបែបហ្នឹងហើយមួយទៀតយើងអាចប្រើនៅខាងមុខប្រយោគក៏បាននៅខាងចុងប្រយោគក៏បានដែរអត់បញ្ហាទេប៉ុន្តែនៅខាងមុខប្រយោគគឺយើងត្រូវតែប្រើ comma កាត់ផ្ដាច់វាប៉ុន្តែនៅខាងចុងប្រយោគគឺយើងមិនចាំបាច់ប្រើ comma ទេគឺយើងប្រើធម្មតាមកអូខេតោះទៅចំណុចមួយទៀតតើទៅជាមួយនឹង in the end clear in the end ម្ដងsorry នៅឧទាហរណ៍មួយទៀត at the end of his life he had no regrets អញ្ចឹងនៅចុងបញ្ចប់នៃជីវិតរបស់គាត់គាត់គ្មានភាពសោកស្ដាយអ្វីនោះទេពីគេដាក់ខាងមុខគឺមាន comma ប៉ុន្តែនៅខាងក្រោយគឺអត់មាន comma ទេឧទាហរណ៍មួយទៀត put a period at the end of every sentence ដាក់សញ្ញាខណ្ឌនៅចុងបញ្ចប់ប្រយោគ put a period at the end of every sentence អូខេចូល clear មួយទៀតគឺ clear in the end អូខេ in the end in the end okay it's mean in the end is finally it's mean finally អញ្ចឹង in the end នេះគឺស្មើនឹង finally ភាសាខ្មែរគឺយើងមានន័យថាចុងជាចុងក្រោយអញ្ចឹង in the end ស្មើនឹង finally យើងមើលនិយមន័យវាបន្ថែមទៀត we use in the end when we say what the final result of the situation was យើងប្រើ in the end នៅពេលណាយើងនិយាយអំពីលទ្ធផលចុងក្រោយនៃស្ថានភាពអីមួយគឺយើងប្រើ in the end យើងនិយាយពី final result លទ្ធផលចុងក្រោយនៃស្ថានភាពមួយអញ្ចឹងគឺយើងប្រើ in the end example we had a lot of problems with our car in the end we solved it and bought another one ពួកយើងមានបញ្ហាជាច្រើនជាមួយនឹងឡានរបស់ពួកយើងជាចុងក្រោយយើងបានដោះស្រាយជួសជុលវាហើយនឹងបានទិញអាថ្មីមួយទៀតចឹងលទ្ធផលកន្លែងណាដែលបង្ហាញថាលទ្ធផលចុងក្រោយគឺ solved it និង buy another one កន្លែងហ្នឹងឯងបង្ហាញពីលទ្ធផលចុងក្រោយអញ្ចឹងគាត់សម្រាប់ចិត្តចុងក្រោយគឺគាត់សម្រាប់ចិត្តដោះស្រាយវាជួសជុលវាហើយទិញអាថ្មីថែមមួយទៀតអញ្ចឹងយើងប្រើ in the end ឧទាហរណ៍មួយទៀត he got more and more angry in the end he just walked out of the room ខំទៅចុងក្រោយគាត់ទៅដើរចេញពីបន្ទប់អញ្ចឹងលទ្ធផលគឺគាត់ដើរចេញពីបន្ទប់អញ្ចឹងគាត់ខឹងខ្លាំងណាស់ប៉ុន្តែចុងក្រោយគាត់ដើរចេញពីបន្ទប់អញ្ចឹងគឺយើងប្រើ and the end ឧទាហរណ៍មួយទៀត Jim couldn't decide where to go for his holiday he didn't go anywhere in the end Jim មិនបានសម្រេចចិត្តថាទៅកន្លែងណាទេសម្រាប់វិស្សមកម្មរបស់គាត់
មិនបានទៅកន្លែងណាផ្សេងទេចុងក្រោយនោះចុងក្រោយគឺគាត់អត់បានទៅកន្លែងណានោះទេយើងដាក់នៅពីមុខប្រយោគក៏បាននៅពីក្រោយប្រយោគក៏បានយើងចំពោះដាក់នៅពីមុខប្រយោគគឺយើងអាចប្រើ comma ក៏បានដែរដាក់ពីមុខប្រយោគប៉ុន្តែនៅខាងក្រោយគឺយើងមិនចាំបាច់ដាក់ comma ទេចឹងតើតើជាមួយនឹង in the end គឺមានតែប៉ុណ្ណឹងចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានយល់ពីអត្ថន័យឬក៏ដឹងអំពីភាពខុសប្លែកនេះរវាង at the end ហើយនិង in the end មុននឹងបញ្ចប់វីដេអូសូមអធិស្ឋានដល់អ្នកទាំងអស់គ្នាកុំខុសឆ្គងក្នុងការបកស្រាយកន្លែងនេះសូមអធិស្ឋានហើយសង្ឃឹមថាជួបគ្នានៅវីដេអូបន្ទាប់ទៀតសូមអរគុណ